ឆ្ងាយណាស់ផ្ទះស្រែឆ្ងាយណាស់ដៃឪពុកខ្ញុំជាពលករនៅទីក្រុងឆ្ងាយស្រុកយប់រាល់យប់ស្ងាត់តែងតែនឹកដល់វាលស្រែនឹកដល់ដើមពោតនិងស្នាមញញឹមម្ដាយចាំងព្រឹកព្រលឹមឡើងក្នុងទីក្រុងអ៊ូអខ្ញុំស្លៀកខោខើបយដើរកាត់ផ្លូវគ្មានទីបញ្ចប់ដៃខោខើបយដើរកាត់ផ្លូវគ្មានទីបញ្ចប់ដៃកាន់កៅក្តៅបេះដូងត្រជាក់សែននឹកឃើញមេឃថ្នោតនិងទឹកត្រេកឆ្ញាញ់ពីម៉ែចង់ត្រឡប់ទៅតែផ្លូវនៅឆ្ងាយប្រាក់ខែនៅតិចបំណុលនៅក្រាំងពេលខ្លះស្រក់ទឹកភ្នែកពេលយប់ស្ងាត់ឯបន្ទប់ឮតែសំឡេងម៉ូតូមិនឮសំឡេងកណ្ដូបរាត្រីថ្ងៃណាបានឈប់ខ្ញុំអង្គុយមើលរូបថតរូបម្ដាយឈរក្បែររបងរូបឪពុកកាន់នង្គ័លរូបអូនស្រីពាក់មួកស្បៃញញឹមដាក់កែវថតខ្ញុំញញឹមទាំងទឹកភ្នែកពុះស្រក់ពេលនឹកដល់ផ្ទះឆ្នាំថ្មីជិតមកដល់ខ្ញុំនៅមិនទាន់បានទៅសុំចៅហ្វាយឈប់សម្រាប់បែរជាចៅហ្វាយថារវល់ខ្ញុំយល់ថាការងារសំខាន់តែបេះដូងវាប្រាប់ថាគ្មានអ្វីសំខាន់ជាងអោម្ដាយមួយផ្លែទេនឹកស្រុកកំណើតនឹកវាស្រែបាយនឹកដើមស្វាយចាំងក្បែរមាត់ស្ទឹងតូចនឹកម្ដាយចាំមើលកូននៅថ្ងៃណាវើខ្ញុំសន្យាថានឹងត្រឡប់មិនឲ្យម្ដាយរងចាំយូរនឹកអូននឹកបងនឹកដំណើរជីវិតដែលធ្លាប់ដើរកាត់តាមផ្លូវលំកំបោឥឡូវនេះខ្ញុំដើរលើផ្លូវក្រាលកៅស៊ូប៉ុន្តែបេះដូងខ្ញុំនៅតែដើរលើដីភក់ស្រុកស្រែថ្ងៃណាមួយខ្ញុំនឹងវិលត្រឡប់ទៅកាន់ដៃម្ដាយឪពុកនៅក្រោមម្លប់ដើមថ្នោតជួបអូនទាំងអស់សួរសុខទុក្ខគ្នាសប្បាយហើយប្រាប់ពួកគេថាខ្ញុំមិនចង់ទៅណាឆ្ងាយទៀតឡើយព្រោះទីក្រុងធំមិនដែលមានក្លិនស្មៅចម្បាំងមិនដែលមានសំឡេងមន់រងាវពេលព្រលឹមមិនដែលមានអ្នកណាហៅថាកូនដោយក្តីទន់ភ្លន់ដោយសំឡេងម្ដាយនៅពីក្រៅរបងចាស់នឹកស្រុកវិលមកពេលណាដែលកូនឆ្ងាយដួងចិត្តនឹកមិនឆ្ងាយក្តីនឹករាល់ឪពុកនឹករាល់ដង្ហើមនៃផ្ទះសម័យក្មេងខ្ញុំនឹងវិលមកវិញឆាប់នេះ